គម្រោងនេះ25ឆ្នាំហើយតាបាទ25ឆ្នាំហើយពីបាត់ទៅណាខែយើងខែយើងដែរហ្នឹងតាំងពីអត់មានថ្នល់អត់មានភ្លើងអត់មានទឹករហូតដល់មានទឹកមានភ្លើងធំទៅយើងមានបងប្អូនយើងមានពុកម៉ែយើងមានសាច់ញាតិយើងនៅស្រុកខ្មែរតាអូយហេតុអីក៏គិតខ្លីតាមការញុះញង់មនុស្សមួយក្រាប់តូចនោះអូយតែអ្នកញុះញង់ហ្នឹងនៅណាអ្នកញុះញង់ហ្នឹងអត់នៅក្នុងស្រុកហ្នឹងទេនៅក្រៅស្រុកណាឯងតែនិយាយថាប្រទេសជាតិខ្មែរណាមានរឿងខ្វក់ច្រើនមានអ្នកមានមានអ្នកខ្វក់មានចោលលួចមានចោលប្លន់ជួបប្រទេសដែលឯងកំពុងតែញុះញង់ស្រុកខ្មែរដែលមានសង្គ្រាមនេះប្រទេសដែលឯងនៅស្រុកថ្ងៃនេះស្មាត់ខ្ញុំធ្លាប់ទៅប្រទេសហ្នឹងមែនខ្ញុំមិនបាច់បង្ហាញប្រទេសណាទេក៏មានអ្នកមានក៏មានអ្នកខ្វក់ក៏មានចោលក៏មានអីដែរដូចតែគ្នាហ្នឹងណៃមិនបង្ហោះប្រទេសគេផងមិនមកបង្ហោះតែប្រទេសខ្មែរមិនស្រួលខ្លួនទេចាប់ជំនុំទៅស្រុកទឹកណាចេះហេចេះខេមនិយាយខុសហេតុអីទីមួយចំណុចសំខាន់សំខាន់ដែលខ្ញុំថាខុសហ្នឹងណាគឺគាត់និយាយប៉ុន្តែខ្ញុំមុននឹងខ្ញុំនិយាយថាគាត់ខុសគាត់មានចំណុចត្រូវចំណុចត្រូវយើងនិយាយត្រូវមុនសិនគាត់ថាគាត់សប្បាយចិត្តឯកភាពពូដាមោទនភាពដែលឃើញមនុស្សបារម្ភស្រឡាញ់ទឹកដីពីព្រោះទឹកដីគ្មានណាចង់ឲ្យបាត់បង់មានណាចង់កាត់ដីសូមគំថាឲ្យទឹកដីបាត់កាត់ទៅ4ខែទៅឲ្យប្រទេសដីសូម្បីតែមកចំអានដីខ្មែរខ្មែរក៏មនុស្សឆ្លោះគ្នាដែរក៏ស្ដាយដែរហើយគាត់សម្ដែងនូវមោទនភាពមិនគាត់ក្តៅជឿជាក់ទៅលើហ៊ុនសែននិងហ៊ុនម៉ាណែតទាំងស្រុង 100% ណែពេលនោះឋានៈ BTB គាត់បានសម្ដែងនៅការស្វាគមន៍ត្រូវអានេះមិនត្រូវគឺគាត់មានចិត្តទូលាយគាត់ទទួលស្គាល់ថាមនុស្សស្រឡាញ់ទឹកដីជារឿងត្រឹមត្រូវមិនមែនជារឿងក្បត់ចិត្តចំណិតដែលខេមគាត់និយាយត្រូវគឺថាមនុស្សស្នេហាជាតិស្រឡាញ់ទឹកដីការពារទឹកដីមិនមែនជារឿងក្បត់ចិត្តមិនមែនជារឿងអាម៉ាស់គឺជារឿងដែលគាត់សប្បាយចិត្តត្រូវដៃឆៅជុកខុសមានដូចតទៅគាត់និយាយថាមនុស្សមួយក្តាប់តូចអានេះខុសហ្នឹងគាត់ប្រើពាក្យមួយក្តាប់តូចហើយមកថាខុសបងប្អូនបើកាលណាយើងនិយាយពាក្យមួយក្តាប់តូចគឺស្មើនឹងយើងតែឌីលស្មើនឹងយើងបច្ច្រាស់ស្មើនឹងយើងនឹងវាយប្រហារយើងមិនមែនក្នុងនាមជាអ្នកចេញមកណាអភិក្រិតឬក៏មិនមែនជាក្នុងនាមអ្នកដែលត្រឹមត្រូវទេអានេះគេហៅថាវាយប្រហារឌៀមដាមកូនអ្នកកម្ពុជាវាយប្រហារឌៀមដាមមួយក្តាប់តូចមានន័យថាម៉េចបងប្អូនគឺជាពាក្យដែលអ្នកនយោបាយគឺវាយប្រហារទៅលើដំណាម្នាក់ប៉ុន្តែបើនិយាយបែបវិទ្យាសាស្ត្រខ្ញុំសួរទៅខេមវិញតើពាក្យហ្នឹងខេមជឿទេថាអ្នកដែលប្រឆាំង VCL មួយក្តាប់តូចចូលឆ្លើយដែលមានព្រះយកព្រះជាសាក្សីកុំឆ្លើយដោយមានអធិពលបារមីអំណាចហ៊ុនសែនពួកមនុស្សសុចរិតត្រូវនិយាយយកព្រះដាក់នៅក្នុងបុកមែនទេកុំនិយាយក្រោមអធិពលយើងគោរពយើងកុំគោរពអំណាចមិនបនស័ករបស់មនុស្សយើងកុំកុហកខ្លួនឯងខេមច្បាស់អត់និយាយនៅចំពោះមុខព្រះថាមនុស្សដែលគ្រប់គ្រង VCL នឹងវាមានមកក្តាប់តូច
អ្នកឯងច្រឡំហើយបើវាមានមកក្តាប់តូចហើយបើគេទៅគាំទ្រហ៊ុនសែនច្រើនណាមិនមែនមនុស្សចាប់ផ្ដើមផុសផុលក្រោយពេលដែលហ៊ុនសែនបញ្ជាទេខ្ញុំលើកឧទាហរណ៍រឿងប្រព័ន្ធព្រះអាទិត្យបន្ទះសូឡាប៉ាណូសូឡាព្រះអាទិត្យណាដៃឆៅមនុស្សផ្អើលពេញនគរសួរថាតើហ៊ុនសែននឹងទៅបញ្ជាទៅចេញវីដេអូចែកចាយទេអត់ទេហេតុអីរបស់ដែលវាមានការគ្រប់គ្រងវាមានការប្រតិកម្មបណ្ដាឧត្តមគូវាប្រតិកម្មចេញដោយឯងមិនចាំបាច់គេបញ្ជាឲ្យទៅធ្វើតាមគេទេសូម្បីតែថេនខ្លួនឯងក៏និយាយក្រោយហ៊ុនសែនប្រកាសដែរក៏និយាយក្រោយហ៊ុនសែនប្រកាសដែរមិននិយាយមុនហ៊ុនសែនប្រកាសទេបើមានឆ្លើយចំពោះមុខសន្តរាចូលឆ្លើយចំពោះមុខព្រះជាម្ចាស់ថាអ្នកដែលប្រឆាំងជាមួយនឹង VCL មួយក្តាប់តូចអត់ទេអត់ទេអ្វីដែលយើងមើលមិនឃើញវាមិនមែនជាការពិតទេដោយសារតែមនុស្សខ្លាចខ្ញុំសួរទៅឃើញរបបប៉ុលពតមនុស្សស៊ីបបោមិនឆ្អែតតើមានអ្នកណាហ៊ានរអ៊ូថាមិនឆ្អែតតើការពិតទេសម្បត្តិជាមិនមែនជាការពិតទេមនុស្សខ្លាចឥទ្ធិពលរបបផ្ដាច់ការហ៊ុនសែនក៏និយាយហើយអ្នកណាប្រឆាំងគុកចឹងដល់អ្នកណាប្រឆាំងគុកអ្នកណាទៅហ៊ាននិយាយបើមិនហ៊ាននិយាយខេមនិយាយខុសតែនឹងពីខុសពីបងប្អូនទី1គាត់ប្រើពាក្យមកក្តាប់តូចជាការប្រមាថមើលងាយជាការប្រមាថមើលងាយខ្មែរទាំងអស់ទាំងក្នុងនិងក្រៅប្រទេសណាគឺតែខ្ញុំចង់និយាយថាចូលនិយាយចំពោះមុខព្រះជាម្ចាស់មកក្តាប់តូចរបស់អ្នកឯងនឹងតែឯងស្បកត្រង់ឬក៏យ៉ាងម៉េចណែជឿទេលេងបែងសោះណាខ្ញុំនិយាយចឹងណែជឿទេថានេះបានជាមនុស្សទី1ណែឯងខុសទី1ថាតែឯងក្បត់ព្រះជាម្ចាស់ណែឯងនិយាយអត់ការពិតទេមកក្តាប់តូចគឺវាខុសបាត់ហើយនេះគេដូចខ្ញុំនិយាយបាញ់មិញចឹងបើគេគ្រប់គ្រងហ៊ុនសែនណាគេចេញមកយូរហើយមិនចាប់ឲ្យហ៊ុនសែនបញ្ជាទេវាមិនវាយូរហើយណែទេហើយនៅក្នុងប្រទេសកម្ពុជាអ្នកគ្រប់គ្រងបបឆាំងច្រើនណាអញ្ចឹងហើយបានជាហ៊ុនសែនមិនហ៊ានរៀបចំការបោះឆ្នោតឥឡូវបើមិនជឿធ្វើម៉េចបើឲ្យមនុស្សតវ៉ាដូចនេះទៅមនុស្សហ៊ុនសែនភ័យចេញឲ្យគ្រប់គ្រងបើឆោឡោទេភាពបែបបើសាក់បើបើបើណាបងប្អូនបើឲ្យមនុស្សបាតកម្មស្រុកខ្មែរមិនក្រោ5លានទេមកក្តាប់តូចយ៉ាងម៉េចខុសទី1ខុសទី2គាត់និយាយថាមនុស្សមកក្តាប់តូចបើឆាំងអាហ្នឹងក៏ខុសដែរតាមពិតនៅស្រុកខ្មែរអត់មានណាប្រឆាំងរឿង VCL ទេណាខេមនៅស្រុកខ្មែរមានណាប្រឆាំង VCL ទេមិនសូនបើខេមនិយាយថាងាប់ហើយនៅស្រុកខ្មែរមោទនភាពសូនប្រឆាំងដូចរបស់ប៉ុលពតចឹងអត់មានណាប្រឆាំងជាមួយអពតទេអពតរស៊ីបបោមានណាមានបច្ចេកមតិថាអូអង្គការអីណាទៅធ្វើតាមថ្ងៃវល់លងាចទៅខៀលហើយខ្ញុំឲ្យខ្ញុំមកស៊ីបបោហ្នឹងខ្ញុំស៊ីអត់មិនកើតមានណាហ៊ានថាអញ្ចឹងទេណាហើយបើខេមថាមកក្តាប់តូចក៏នៅតែខុសទៅទៀតព្រោះស្រុកខ្មែរបច្ចុប្បន្នសោះឥឡូវខ្ញុំសួរមើលនៅស្រុកខ្មែរតើនរណាម្នាក់ហ៊ាននិយាយមិនគ្រប់គ្រង VCL នរណាម្នាក់អត់អានឹងខុសទី1បងប្អូនណានិយាយអត់សច្ចធម៌ណាខ្ញុំត្រឡប់ទៅនិយាយដដែលដដែលម្នាក់គួយគីណាល់នេះយកសច្ចធម៌ខ្ញុំនិយាយខ្ញុំទៅលើកំណែតែងតែក្តីទេបន្តែខ្ញុំនៅរដ្ឋាភិបាលដែរណាគាត់ជាមនុស្សល្អគាត់អត់អាក្រក់អីទេហើយបទចម្រៀងគាត់ប្រុសខ្ញុំនៅស្ដាប់ដដែលខ្ញុំអត់ទេខ្ញុំចូលចិត្តគឺចូលចិត្តតែប្រឹកខ្ញុំនិយាយពាក្យសម្ដីពាក្យសម្ដីខុសអានឹងគ្រូកែលំហាត់តែងសក្តីទេហើយគាត់ខ្លួនឯងអាចបិណ្ឌខ្លួនឯងបាន
ក៏ខ្លួនឯងអាចដឹងខ្លួនឯងបានមែនទេថាពាក្យបើក្រាប់តូចហ្នឹងគឺវាខុសចំណុចមួយទៀតចំណុចខុសទី2គាត់បានសម្ដែងមតិថាគាត់សប្បាយចិត្តនឹងមនុស្សស្រឡាញ់ទឹកដីស្រឡាញ់ជាតិណាប៉ុន្តែខ្ញុំសួរគេថាចិត្តតើមនុស្សគាត់ស្រឡាញ់ទឹកដីស្រឡាញ់ជាតិតែបែរជាហ៊ុនសែនចាប់ដាក់គុកមានន័យថាតែឯងផ្ទុយទៅហ៊ុនសែនបានហើយហ៊ុនសែនក៏អត់បានថាចឹងទេហ៊ុនសែនក៏បាននិយាយថាអ្នកស្រឡាញ់ជាតិស្រឡាញ់ទឹកដីវាមិនមែនជាខុសទេហ៊ុនសែនក៏បានថាចឹងដែរណាហ៊ុនសែនក៏ថាអាណាមិនថាដូចអញគុកឈីមករាអញ្ចឹងមានន័យថាម៉េចតើយើងអាចទៅគ្រប់គ្រងមនុស្សបែបហ្នឹងទេបងប្អូនមនុស្សល្អទស្សនៈសោមរានិយាយតាំងពីខ្ញុំនៅទស្សនៈវិជ្ជាឆ្នាំទី1ឆ្នាំ2000វាស្របទៅនឹងទស្សនៈមហាម៉ាក់អាលីអ្នកស្ដេចប្រដាល់អាមេរិកនេះទស្សនៈសោមរាថាអញ្ចឹងខ្ញុំមិនគោរពឲ្យតម្លៃជនណាដែលធ្វើល្អដាក់ខ្ញុំតែធ្វើបាបអ្នកដទៃទេមហាម៉ាក់អាលីក៏និយាយថាខ្ញុំមិនឲ្យតម្លៃអ្នកណាដែលធ្វើល្អដាក់ខ្ញុំនៅក្នុងភោជនីយដ្ឋាននារីជនបទហើយគំរោះគំរើយដាក់អ្នករត់តុកឡើយពីព្រោះបើខ្ញុំស្ថិតនៅក្នុងស្ថានភាពជាអ្នករត់តុកគេក៏មើលងាយខ្ញុំដូចគ្នាដែរអញ្ចឹងដូចគ្នាបើខ្ញុំចូលគណៈបកប្រជាជនណាហ៊ុនសែនគាត់ស្រឡាញ់ខ្ញុំគាត់តែងតាំងខ្ញុំខ្ពស់ជាងខេមម៉ាលៀនដងឯណោះប៉ុន្តែអីបានជាខ្ញុំមិនយកពីព្រោះសុនដារាជាមនុស្សល្អជាមនុស្សល្អអាចនិយាយទៅចេះទៀនថាខ្លួនឯងយ៉ាងណាថាត្រកថាតែមនុស្សល្អត្រង់ណាខ្ញុំមិនគោរពឲ្យតម្លៃនរណាដែលល្អសម្រាប់ខ្ញុំប៉ុន្តែធ្វើបាបអ្នកដទៃបើសម្ដេចគាត់បើកលំហសេរីភាពកុំចាប់មនុស្សអត់ទោសអត់កំហុសដល់ទៅអាណាមិនតាមខ្លួនគឺហ៊ុនសែនខ្លះគេនិយាយថានឹងញុំតែពាក្យហ៊ុនសែនគាត់មិនថាគុកបិសាញុំណាគុកបិសានិយាយមិនស្ដាប់គ្នាអានោះមិនញុំទេណាសម្ដីហ៊ុនសែននឹងសារភាពចំចំលំមតឲ្យបងប្អូនតេសនាងណាបងប្អូនទៅមើលវីដេអូនឹងមើលអត់ទៅពេលគេចាប់មនុស្សគេថាអូ NKH ហ៊ុនសែននឹងគេជឿថានឹងញុំនឹងញុំញុំញុំទៅដូចកម្រិតសំរិទ្ធីអាចថាបានញុំជឿហ្នឹងនេះនិយាយទៅយុទ្ធធម៌ថាសំរិទ្ធីញុំថាបានពីព្រោះសំរិទ្ធីមានអតិពលនិយាយទៅមនុស្សវាស្អាតព្រោះតែដូចជាសកម្មជនខ្លះមានជំងឺទៅឃ្លៀលតកោមនុស្សហ្នឹងផ្កាថ្មមិនថាទៅស្គាល់ផងតែនឹងទៅញុំញុំរឿងអីញុំញុំក៏ដល់វាមិនស្ដាប់ផងនេះដល់ទៅពេលអញ្ចឹងទៅអាពាក្យញុំញុំហ្នឹងគឺវាខុសសុខគំអាពាក្យញុំញុំហ្នឹងវាខុសបាត់ទៅហើយមែនទេអញ្ចឹងឥឡូវស្ដាប់ហ៊ុនសែននិយាយច្បាស់ណាទៅចាក់វីដេអូឡើងវិញហ៊ុនសែនក៏និយាយថាបើនិយាយមិនស្ដាប់គ្នាជំរឿនចុងក្រោយគុកអញ្ចឹងមានន័យថាម៉េចមានន័យថាហ៊ុនសែនចាប់មនុស្សដាក់គុកមិនមែនដោយសារតែនរណាម្នាក់បញ្ចេញមតិញុំញុំទេដោយសារតែអ្នកនឹងអត់ថាតាមគាត់ច្បាស់ណាស់សម្ដីហ៊ុនសែនក៏និយាយអញ្ចឹងតែបងប្អូនទៅបកស្រាយថាម៉េចហ៊ុនសែនក៏ថាបើស្ដាប់គ្នាមិនជំរឿនចុងក្រោយគុកមែនទេអញ្ចឹងខេមក៏ប្រោតពាក្យញុះញង់គឺខុសដែរមែនទេអាហ្នឹងគេហៅថាខុសទី2ខុសទី3បងប្អូនក្រៅពីពាក្យមួយក្តាប់តូចក្រៅពីពាក្យញុះញង់គឺដំបានណាត្រីកោណណាដែលគេថារយៈពេល25ឆ្នាំហើយដែលខ្ញុំធ្លាប់និយាយណាគឺបងប្អូនត្រូវចាំថាចេះខ្ញុំនៅតែនិយាយយ៉ាងច្បាស់ថាហ៊ុនសែនមិនបានកាត់និងមិនកាត់មិនបានកាត់និងមិនកាត់គ្មានចេតនាចង់កាត់គ្រាន់តែថាយើងត្រូវប្រយ័ត្នទៅនោះឯងណា
ប៉ុន្តែខ្ញុំលើករឿងប្រវត្តិសាស្ត្រមួយថាកម្ពុជាក្រោម300ឆ្នាំបានបាត់បង់ទាំងស្រុងនគរចម្ប៉ាណា200ឆ្នាំបានបាត់បង់ទាំងស្រុងណាចំណុចនេះចំណុចខុសទី3គាត់ខេមគាត់បានប្រៀបធៀបអ្នកនៅក្រៅប្រទេសនឹងថាគាត់ក៏ធ្លាប់ទៅដែរកុលទីគាត់ធ្លាប់ទៅដែរថាយ៉ាងម៉េចគាត់និយាយសារបែបវាយប្រហារមិនមែនជាសារបែបគ្រប់គ្រងហ៊ុនសែនទេបើគ្រប់គ្រងសែនជារឿងធម្មតាទេនេះនិយាយសារវាយប្រហារហ្នឹងគឺយ៉ាងម៉េចថាអ្នកឯងបើស្នេហាជាតិមែនទេមិនមែនរត់ចោលស្រុកហើយអាស្រុកដែលអ្នកឯងនៅហ្នឹងណាខ្ញុំក៏ធ្លាប់ទៅដែរស្រុកអ្នកឯងនៅនឹងក៏វាមានចៅវាមានអ្នកមានវាមានអ្នកក្រដូចតែគ្នាគុំបង្អាក់ស្រុកទេខ្លួនឯងគុំថាស្រុកខ្មែរនឹងមានតែចៅតែស្រុកខ្មែរជីវិតតស៊ូមានអ្នកក្រតែស្រុកខ្មែរអាប្រទេសដែលអ្នកឯងនៅនឹងខ្ញុំក៏ធ្លាប់ទៅដែរត្រូវបន្តែតែបានសូនតារាថាខុសបងប្អូនអ្នកដែលធ្វើបាតកម្មប្រឆាំងគឺគេមិនមែនប្រឆាំងរឿងចោលខ្លាំងទេណាខេមគេដឹងដែរអានឹងប្រទេសណាក៏មានដែរបងប្អូនមិនដែរស្ដាប់សូនតារានិយាយខ្ញុំនិយាយថាអានឹងវាជាសច្ចធម៌ណានៅលើโลกយើងនេះគេមិនខ្លាចទេចោលពីព្រោះប្រទេសណាក៏មានដែរបងប្អូនទស្សនីសូនតារាទៅយកត្រឡប់មកវិញនៅលើโลกយើងនេះគេមិនខ្លាចទេចៅនិងឧក្រិដ្ឋជនជនពាលបងប្អូនណាប្រទេសណាក៏មានដែរជារឿងធម្មតាអ្វីដែលគេខ្លាចសពនិតគឺណែរដ្ឋាភិបាលគឺជាចៅនិងជាជនល្មើសជាឧក្រិដ្ឋជនហេតុអីបានយើងថានៅលើโลกនេះយើងមិនខ្លាចទេចៅនិងឧក្រិដ្ឋជនហេតុអីព្រោះវាជាសត្រូវរបស់រដ្ឋមានឆន្ទៈបន្តិចគេខ្លាចតែរដ្ឋគឺជាចៅឬក៏ជាអក្រិតជនពីព្រោះអត់អ្នកណាកំតិចទេចឹងសាសនានេះបញ្ជាក់ច្បាស់ថាជារឿងធម្មតាទេប៉ុន្តែខ្ញុំសូមប្រាប់ទៅខេមថានិយាយខុសត្រង់ហ្នឹងខុសត្រង់ថាម៉េចថាអ្នកឯងថាប្រទេសរិះគន់រឿងចៅរឿងអសន្តិសុខរឿងចោរកម្មរឿងអ្នកមានរឿងអ្នកក្រប្រទេសដែលអ្នកឯងទៅហ្នឹងអ្នកណាក៏ខ្ញុំប្រទេសនោះខ្ញុំទៅដែរវាមានដូចគ្នាត្រូវប៉ុន្តែខេមនិយាយខុសត្រង់ថាគេអត់ដែលបាតកម្មរឿងចោលខ្លន់ទេគេមិនដែលបាតកម្មរឿងអ្នកក្រទេគេមិនដែលបាតកម្មរឿងអ្នកមានទេណាអ្វីដែលមនុស្សប្រឆាំងបច្ចុប្បន្នណាគេគឺគេប្រឆាំងនឹងរបបផ្ដាច់ការតពុញគេប្រឆាំងនឹងអំពើពុករលួយគេប្រឆាំងទៅនឹងការកាប់បំផ្លាញព្រៃឈើគេប្រឆាំងទៅនឹងការរំលោភសិទ្ធិមនុស្សការចាប់ជនសួរត្រង់ដាក់គុកណាអ្នកតើអ្នកឯងគប្បីចំពោះជនសួរត្រង់នេះបើយើងជាមនុស្សល្អមែនណាដូចសូដាមានន័យថាមិនមែនដោយសារតែហ៊ុនសែននឹងធ្វើល្អដាក់យើងហើយគាត់ទៅដើរធ្វើបាបអ្នកដតីយើងទៅសុខចិត្តសុខអត់បានទេមែនទេដូចខ្ញុំថាបើខ្ញុំចូលគណៈបព្វជិជនហ្នឹងខ្ញុំហ៊ុនសែនចូលចិត្តទុកដាក់ជាងនឹងមកលៀនដងឯណោះ Brightfin ប៉ុន្តែសួរថាហេតុអីពីព្រោះខ្ញុំមិនណេះឲ្យតម្លៃនរណាដែលធ្វើល្អដាក់ខ្ញុំសរសើរខ្ញុំហៅខ្ញុំកូនណេះប្អូនឯងដាក់ខ្ញុំប៉ុន្តែទៅធ្វើបាបអ្នកដតីសូនតារាអត់ទេបើដូចខ្ញុំថាយើងបើគាត់បើកលំហសេរីភាពណេះធម្មតាគ្រប់សិទ្ធិមនុស្សខ្ញុំក៏អាចគ្រប់គ្រងហ៊ុនសែនដែរខ្ញុំក៏អាចចូលគណៈបព្វជិជនដើម្បីប្រកួតប្រជែងជាមួយគណៈបព្វដតីដែរបើសិនជាមានគោលនយោបាយល្អ
ប៉ុន្តែក្នុងអំឡុងពេលដែលហ៊ុនសែនក៏ប្រើម៉ាយផ្ដាច់ការកាត់សម្លាប់សេរីភាពអ្នកដតីខ្ញុំមិនអាចទៅកាន់ជើងអ្នកខ្លាំងទេខ្ញុំទៅកាន់ជើងជនរងគ្រោះហ៊ុនសែនកំពុងតែយកជើងជន់កកូនខ្មែងកូនខ្មែងយំខ្ញុំមិនអាចទៅបន្ទោសថាឯងយំអីហ่าខ្ញុំត្រូវតែស្ដីឲ្យអ្នកជន់កមនុស្សត្រឹមត្រូវណាមិនត្រូវទៅតេះដៀលជនរងគ្រោះនិងជនដែលត្រូវបានគេកំពុងតែជន់កទេគឺត្រូវគ្រប់មធ្យោបាយយ៉ាងណាក៏ដោយតេះដៀលអ្នកជន់កគេហ៊ុនសែនប្រៀបដូចជាមនុស្សដែលមានកម្លាំងធំហើយជន់កកូនខ្មែងកំពុងតែស្រែកយំហើយយំកាន់តែខ្លាំងជន់កាន់តែងាប់បើយើងជាមនុស្សមានរដំកតិណាយើងអត់អាចទៅលើកដំកើមនុស្សបែបហ្នឹងដោយសារតែមនុស្សហ្នឹងហុចនំហុចលុយយើងស៊ីទេអត់បានទេយើងធ្វើបានធ្វើបានប៉ុន្តែយើងកំហៅខ្លួនយើងថាល្អយើងធ្វើបានថាល្អប៉ុន្តែមរីបរៈចឹងខ្ញុំប្រាប់ខេមទៅមនុស្សមិនមែនជាសត្វឆ្កែមិនមែនជាសត្វគោទេគេបាតកម្មគេមិនទៅរិះគន់រឿងថាស្រុកខ្មែរមានអ្នកមានអ្នកក្រមែនមានក្រកំញៀតឆ្ងាយអំពើពុករលួយហ្នឹងវាមិនដាល់ឲ្យមានប៉ុន្តែប្រទេសណាដល់មានអ្នកមានអ្នកក្រប៉ុន្តែមនុស្សប្រឆាំងទៅនឹងរដ្ឋាភិបាលប្រឆាំងទៅនឹងគោលនយោបាយមួយមិនគេប្រឆាំងដោយសារប្រទេសខ្មែរនឹងមានអ្នកក្រទេមិនគេប្រឆាំងដោយសារស្រុកខ្មែរនឹងមានចៅខ្លាំងទេមិនគេប្រឆាំងដោយសារស្រុកខ្មែរនឹងដួលម៉ូតូទេមិនគេប្រឆាំងដោយសារស្រុកខ្មែរនឹងមានឈ្លោះគ្នាទេមិនគេប្រឆាំងដោយសារស្រុកខ្មែរនឹងមានគ្រោះថ្នាក់ចរាចរណ៍ទេអានឹងវាចាប់សមាញ់ណាគេគេប្រឆាំងអំពើពុករលួយយើងឃើញទេអំពើពុករលួយរាប់ពាន់លានដុល្លារឥឡូវខ្ញុំគ្រាន់តែសួរអ្នកឯងមើលតែអ្នកឯងទទួលស្គាល់ថាស្រុកខ្មែរមានអំពើពុករលួយទេគេប្រឆាំងនឹងអំពើពុករលួយព្រោះលួយជាតិណាលួយប្រជាជនបងពុនរាប់ពាន់លានដុល្លារបាត់បង់ណាគ្រាន់តែមន្ត្រីក្រយមួយថ្ងៃមុនហ្នឹងយោងតាមយុតំណមេឌីហ្នឹងគឺមានដល់3000លានដុល្លារតែលួយទាំងអស់ហ្នឹងបើសិនជាអ្នកឯងមានចិត្តធម៌មិនបញ្ញាយកត្រឹមត្រូវមិនចិត្តធម៌ទេយកមកដាក់ចូលថាវិការជាតិដំឡើងប្រាក់ខែមន្ត្រីរាជការធ្វើផ្លូវធ្វើនៅស្ពានដោយមិនបាច់ខ្ចីលុយចិនផងឥឡូវខ្ញុំសួរថានៅក្នុងប្រទេសកម្ពុជារបស់ស្ពាននេះតើតើមានលុយខ្លួនឯងទេគេប្រឆាំងនេះគេមិនតែប្រឆាំងដោយសារប្រទេសកម្ពុជាប្រជាជនតែអើលហើយគេខេមគិតទេគេមិនតែប្រឆាំងដោយសារប្រទេសកម្ពុជានឹងមានអ្នកមានអ្នកក្រនៅខេមគិតទេគេមិនតែប្រឆាំងដោយសារប្រទេសកម្ពុជាគ្រោះថ្នាក់ចរាចរណ៍គេមិនតែប្រឆាំងដោយសារប្រទេសកម្ពុជានឹងមានចោរខ្លាំងគេមិនតែប្រឆាំងដោយសារប្រទេសកម្ពុជាមានចោរឆក់គេមិនតែប្រឆាំងដោយសារប្រទេសកម្ពុជានឹងមានមនុស្សល្អមនុស្សអាក្រក់ទេនេះគឺគេប្រឆាំងអំពើពុករលួយគេប្រឆាំងរបបផ្ដាច់ការតពុះគេប្រឆាំងនឹងការរំលោភសិទ្ធិមនុស្សចាប់មនុស្សដាក់គុកសេរីគេប្រឆាំងទៅនឹងការកាប់បំផ្លាញប្រៃឈើគេប្រឆាំងទៅនឹងការលុបស្ទឹងលុបបាំងលុបស្វត់ដូចជាបទចម្រៀងដែលគេជឿការពីបទនៅថ្មៃធ្វើបានរឿងនៃរឿងនៃភ្នំតាម៉ៅនេះអានឹងឲ្យច្បាស់អញ្ចឹងណាហើយគេប្រឆាំងដូចបច្ចុប្បន្ននេះគាត់កំពុងតែនិយាយអំពី VCL អានឹងចាប់ប្រធានបើអ្នកឯងកំពុងតែនិយាយអំពី VCL មានន័យថាមហាជនទូទាំងពិភពលោកនិងក្នុងស្រុកដែលមានទឹកចិត្តអត់ហ៊ានចេញសកម្មភាពហ្នឹងណាបងម៉ៅគូគេប្រឆាំងទៅនឹងអា VCL មនុស្សបាតកម្មនៅកូរ៉េភ្លុកទឹកភ្លុកដីគេមិនទៅបាតកម្មរិះគន់រឿងថាអ្នកឯងមានអីក្ររឿងថាអ្នកឯងធ្លាប់ទៅប្រទេសណាសម្បើបើយមិនថាអីទេមានសម្បើបើយអ្នកឯងនិយាយសម្បើយើងគេហើយគ្នាជាពលករគ្នាបានដើរណាដល់ច្រើនមិនខេមជាតារាដល់3ហ្នឹងគ្នាពលករនេះទៅកូរ៉េទៅកូរ៉េខំធ្វើការណាប៉ុន្តែគ្នាបានចំណាយពេលដើម្បីជាតិមាតុភូមិលះបង់លុយខ្លួនឯងជីកឡានទៅធ្វើបាតកម្មអ្នកនៅក្រៅស្រុកអ្នកនៅជប៉ុនអ្នកនៅអាមេរិកអ្នកនៅអីហ្នឹងណាគឺគេលះបង់ហើយតែគ្នាអត់មានសម្បើទេដូចជាគ្នាពលករនៅថៃគ្នាពលករនៅកូរ៉េគ្នាពលករនៅជប៉ុនហ្នឹងគ្នាអត់ណាវាមិនអាចប្រៀបជាមួយខេមដែលដើរបានជុំវិញពិភពលោកទេទៅប្រទេសណាក៏បានហ្នឹងបានហើយដឹងហើយនោះប៉ុន្តែរឿងដែលថាគេប្រឆាំងគេមិនប្រឆាំងអារឿងអ្នកមានអ្នកក្រប្រឆាំងអារឿងគ្រោះថ្នាក់ចរាចរណ៍ប្រឆាំងរឿងចោរប្លន់ប្រឆាំងរឿងប្រើអាវុធខុសច្បាប់អាហ្នឹងគេរិះគន់ធម្មតាប៉ុន្តែអ្វីគេប្រឆាំងហ្នឹងជាពិសេសគឺយកប្រទេសកម្ពុជាជាកម្មសិទ្ធិរបស់ក្រុមគ្រួសារបើគេមិនគ្រប់គ្រងប្រព័ន្ធអូវរដ្ឋមន្ត្រីក៏រដ្ឋមន្ត្រី
ឪច្បាយខែកូនច្បាយខែកឪបលិះកូនបលិះអាម៉េចបានជាមិនទៅនៅប្រទេសកូរ៉េខាងជើងហេតុអីបានជាអួតខ្លួនថាខ្លួនឯងបើអួតថាប្រព័ន្ធហ្នឹងវាល្អមិនក៏មិនទៅនៅប្រទេសកូរ៉េខាងជើងចាំបាច់មកនៅមកលេងអឺរ៉ុបទៅអីឥឡូវខ្ញុំសួរខេមើលតែខ្លួនប្រទេសដែលខ្លួនឯងធ្លាប់ទៅហ្នឹងខ្ញុំទទួលស្គាល់ថាវាអ្នកមានអ្នកក្រជារឿងធម្មតាប៉ុន្តែអ្នកក្រគេបានងាប់ឯងសូត្រដល់ធ្វើការ6ឆ្នាំមិនបាត់ងាប់ឯណាខ្ញុំក្រមែនបើតែអត់ងាប់ឯណាស្រុកខ្មែរអត់ធ្វើការងាប់បងប្អូនណាទៅជាឈួតតែអត់មានលុយហ្នឹងងាប់តែសូត្រងាប់ឯណាខ្ញុំប្រាប់តែចំណុចគ្រាន់តែខ្ញុំតែមួយទេប៉ុន្តែខ្ញុំគាត់ទៅសួរតែប្រទេសដែលខេមធ្លាប់ទៅហ្នឹងតើវាអ្នកក្រហ្នឹងវាមានតែងាប់ឯវាគេច្រឡំទៅអាមេរិកទៅនិយាយអត់ដឹងច្បាស់នៅស្រុកបារាំងដូចគ្នាបងប្អូនស្រុកបារាំងគេហាមមិនឲ្យដាក់លុយទៅអ្នកសុំទីនេះពីព្រោះពួកនឹងមានលុយច្រើនណាស់ពួកនឹងរត់ចំឯនេះពួកនឹងមានប្រាក់ខែរត់ដល់ទៅពេលចឹងទៅពួកខ្លះវាសេរីវាមានតែកែមួយវាសេរីភាពវាជ្រើសជីវិតជីវិតនឹងជាជ្រើសហ៎ខេមនៅស្រុកខ្មែរមនុស្សអត់ក្រលែងលហាមគឺដោយសារស្រុកនោះវាប្រឹងវាអត់កើតជាសង្គមដែលនាំឲ្យមនុស្សលហាមនៅស្រុកអឺរ៉ុបឬស្រុកអាមេរិកដែលខេមមកហ្នឹងណាគឺក្រខ្លះដេកនៅក្រោមផ្លូវបើមិនមែនជាជនអន្តោប្រវេសន៍ខុសច្បាប់តែនឹងជាមិនដឹងបើអ្នករស់នៅស្រុកស្ដាប់ឬក៏ជនជាតិរបស់គេណាអានឹងជាជំនឿរបស់គេទេដូចសុំឲ្យខ្ញុំសូនតារាមិនមែនបារាំងផងខ្ញុំមានប្រាក់ខែចុះតម្រងបារាំងដែលដេកតាមចៅផ្លូវមានដឹកឆ្កែអានឹងឬអីក៏អត់ប្រាក់ខែជាជំនឿនៃជីវិតរបស់គេដែលខ្លះគេចង់ចិត្តជីវិតធម្មជាតិនៅស្រុកអឺរ៉ុបមានស្រាមានសួនខ្លះសួននឹងហៅពួកធម្មជាតិនិយមណាស់នេះមិនអាចថាជុំអានឹងអេសមេស្រាយើងមិនស្រាគេមិនឲ្យចូលទេកន្លែងហ្នឹងគឺក្រុមមនុស្សគេអញ្ចឹងមិននេះជាជំនឿជីវិតរបស់គេអ្នកខ្លះជំនឿជីវិតបែបដើរនេះតាមចៅផ្លូវនេះតាមមានឆ្កែមានអីចឹងនិយាយច្បាស់ណាស់ប៉ុន្តែទោះយ៉ាងណាក៏ដោយខ្ញុំគាត់តែចង់និយាយតែចេះខ្ញុំសួរខេមប្រទេសដែលខេមទៅហ្នឹងមានអ្នកណាដែលឪពីតពីឪទៅកូនតពីកូនទៅចៅប្រទេសខ្ញុំឲ្យរកប្រទេសមួយណារកប្រទេសមួយណាតើប្រទេសហ្នឹងគេមានការផ្លាស់ប្ដូរទេហើយឲ្យតែមានការប្រកួតប្រជែងផ្លាស់ប្ដូរនៅក្នុងនយោបាយយើងហៅគេថាញុះញង់អញ្ចឹងមិនបាច់ទេប្រទេសនេះទៅជាប្រទេសកូរ៉េខាងជើងទៅបងទៅបំបាត់មុខមនុស្សទាំងអស់ចាក់ដាក់គុកមិនមានគណៈបកមិនមានអីទេអ្នកឯងទៅគ្រប់គ្រងនឹងទៅបងទៅមែនទេអ្នកឯងមកប្រទេសនឹងទៅប្រទេសអ្នកឯងមានទៅទៅប្រទេសកូរ៉េខាងជើងឯណាអ្នកឯងទៅកូរ៉េខាងត្បូងប្រទេសនោះគេបាតកម្មបានឃើញទេយើងត្រូវមើលគំរូគឺយើងត្រូវឆ្នោតទៅជុំចុះនៅស្រុកខ្មែរហេតុអីបានជាហ៊ុនសែនគ្រាន់អ្នកបាតកម្មគួយបានយើងត្រូវអញ្ចឹងវិញណាយើងត្រូវអញ្ចឹងវិញមនុស្សណាគឺគេអត់ទៅប្រឆាំងរឿងអ្នកមានអ្នកក្ររឿងរិះគន់រឿងចោលផ្លន់រឿងរលួយឬអីទេអាហ្នឹងទេគេមិនដើរទៅយកអានឹងធ្វើជាដុំកពួនទេហើយមួយទៀតណាកុំច្រឡំនិកសឡនថាគេសូនតារាធ្លាប់និយាយគេថាឯងកុំបង្អាក់កុំវាយប្រហារជាតិខ្លួនឯងខុសខ្ញុំបង្អាក់ហ៊ុនសែនខ្ញុំអត់ដែលបង្អាក់ប្រទេសកម្ពុជាទេហ៊ុនសែនមិនមែនជាជាតិទេឥឡូវនេះដូចគ្នាខ្ញុំបង្អាក់ខេមនេះខ្ញុំឲ្យបង្អាក់ជាតិទេខេមអាចបង្អាក់ខ្ញុំបានប៉ុន្តែមិនមែនមានន័យថាបង្អាក់ជាតិទេមនុស្សព្រោះតែស្រឡាញ់ជាតិបានជាគេវាយប្រហារបុគ្គលកុំយកបុគ្គលនឹងទៅលៀបថាពេលដែលគេរិះគន់អំពើអាក្រក់របស់បុគ្គលអំពើអាក្រក់របស់ជាតិអ្នកអំពើអាក្រក់របស់បុគ្គលណាដែលលោកជាតិដែលពុករលួយយើងកុំទៅថាអាហ្នឹងគេរិះគន់ជាតិគេរិះគន់បុគ្គលឯតើណានិយាយឲ្យច្បាស់អញ្ចេះអញ្ចឹងចំណុចនេះសរុបសេចក្តីមកដែលខ្ញុំចង់បកស្រាយថាខេមនិយាយខុសហើយហ៊ុនសែនគាត់យកទៅខុសហ៊ុនសែនគឺកាន់តែខុសតទៀតពីព្រោះអ្វីដែលគាត់និយាយនេះក៏អត់ logic ទីសូនតារាតែខ្ញុំបកទៅវិញថាតើចូលបង្ហាញថាអ្វីដែលសូនតារានិយាយខុសសរុបមកទី1អ្នកឯងនិយាយថាមកក្តាប់តូចអ្នកឯងសំអាងលើឯងហាហ៊ានបើកឲ្យមានការបោះឆ្នោតត្រឹមត្រូវសំរងស៊ីកំសខាមនេះចេញមកតើមកក្តាប់តូចខេមហ่าយើងមើលទៅហ៊ុនសែននិងខេមឯងក៏ដឹងដែរ
បើមកក្តាប់តូចហ៊ុនសែនអត់ប្រតិកម្មបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធគណៈបរណបស្ថាប័នក្រសួងអីនឹងចេញប្រតិកម្មទេឃើញណាគេមិនដែលប្រតិកម្មនឹងទឹកហៀកែវទេគេមិនដែលផ្អើលនឹងចាក់ទឹកហៀលើកែវទេអានោះមកក្តាប់តូចគេប្រតិកម្មគេផ្អើលនឹងខ្ជុះស៊ូណាមីនេះបើសិនជាវាមកក្តាប់តូចឃើញក៏អត់ចេញមុខដែរគាត់ជ្រៀងធម្មតាបាត់ហើយហើយណាបើសិនជាមកក្តាប់តូចកៅម៉ៃហ៊ុនសែនក៏អត់បញ្ជាចេញមុខចេញសារឲ្យគណៈបកប្រជាជនកងកម្លាំងប្រដាប់អាវុធទាំងអស់សួនសុខាចេញប្រតិកម្មតវ៉ាដែរវាទាល់តែអានឹងមិនមកក្តាប់តូចទេណាវាជាស៊ូណាមីណែអានឹងគឺសំខាន់ព្រៃចំណិតឈៀររបស់នេះទៅកាន់ព្រៃចំណិតដីទៀត